ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាភ្ញាក់ព្រឹទ្ធលីម៉ារីណាទំលាយថាកាលនៅលីវធ្លាប់លួចស្រឡាញ់លោកទេប្រិនដារ៉ូចាបើនិយាយពីតារាសម្ដែងស្រីខ្មែរអំឡុងឆ្នាំទសវត្ស80កៅសិបមហាជនប្រកាសជាស្គាល់ជាក់ជាមិនខាន អ្នកនាងលីម៉ារីណាដែលជាតារាសម្ដែងម្នាក់នៅតែមានប្រជាប្រិយភាពខ្លាំងជាពិសេសមកទល់បច្ចុប្បន្ននេះតារាស្រីរូបនេះនៅតែក្តោបបានទីផ្សារសិល្បៈដដែលខណៈដែលសមត្ថភាពនិងសម្រស់នៅតែស្រស់ស្អាតជាទូទៅប្រិយមិត្តតែងឃើញអ្នកនាងលីម៉ារីណាសម្ដែងក្នុងវីដេអូខារ៉ាអូខេ នឹងរឿងកុនផ្សេងផ្សេងមិនសូវជាបាត់មកឡើយក្នុងនោះរាល់ការសម្ដែងរបស់នាងតែងត្រូវបានមហាជនចងចាំនិងអួតសរសើរគ្រប់គ្នាជាពិសេសស្ទីលសម្ដែងមញិមញ្ញៈរបស់នាងតែម្ដងយ៉ាងណាមិញកាលពីពេលថ្មីៗកន្លងទៅនេះតារាស្រីសាច់ចាំរូបនេះក៏បានបង្ហើបរឿងរ៉ាវនិងអារម្មណ៍របស់ខ្លួន កាលដែលនៅលាវតាមរយៈកម្មវិធីជជែកកំសាន្តមួយរបស់ស្ថានីយទូរទស្សន៍បាយ័នដែលពិតជាធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយក្នុងនោះអ្នកនាងលីម៉ារីណានិយាយថាកាលពីនៅក្មេងធ្លាប់លួចមានចិត្តដែលភាសាបច្ចុប្បន្នគេហៅថាក្រាស់ទៅលើតារាសម្ដែងប្រុសលោកទេប្រិនដារ៉ូរហូតដល់នាង ធ្លាប់យល់សបិនក៏ដូចជាប៉ងប្រាថ្នាចង់បានស្វាមីដែលមានអត្តចរិតដូចកំពូលតារាសម្ដែងប្រជ្រុយឆ្វាក់ទេប្រិនដារ៉ូផងដែរដោយមូលហេតុកាលនោះលោកទេប្រិនដារ៉ូសង្ហាមិនត្រឹមតែប៉ុណ្ណោះលោកមានអត្តចរិតគួរឲ្យគោរពមិនថាតែនាងទេដែលប្រាថ្នា នៅមានមហាជនស្រីជាច្រើនទៀតក៏លួចស្រឡាញ់ដែរចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀត ចាស់សូមអរគុណសូមជម្រាបលា